ប្រភេទត្រាក់ទ័រស្អាតបងបងអើយស្អាតត្រាក់ទ័រហ្នឹងសលេចឆេះហាប់ល្អបងបងអើយមកខ្ញុំមកថតពេលគាត់ពងខ្ជូដែរបងមិនស្អាតត្រាក់ទ័រហ្នឹងសិនគាត់ប៉ះសោយបងអើយសិនឆេះដកឆេះហាប់សិនជើងក្រមអត់មានពុកច្រេះបងបងស្អាតនេះឆ្កេះឌីនៅបងគាត់កាត់ទេហើយចំណែកម៉ោងប្រើចាស់គាត់ទៅប្រើបាន900ម៉ោងបងបង900ម៉ោងជាងតិចតួចផែនត្រាក់ទ័រសនំត្រាក់ទ័រចាស់ទិញអុកឃ្លាំងបងបងត្រាក់ទ័រហ្នឹងបាទហើយចំណែកកង់ទៅវាយដូរបាទបដូរដាក់កង់កាប់ណាត្រាក់ទ័រគាត់ហ្នឹងបាទនេះឧបករណ៍មានមួយឈុតឈុតស្រែមានគប់មានកលនេះធានាស្ងួតស្អាតណាបងបងអើយមានជ្រាបមានសើមទេបាទត្រាក់ទ័រគាត់ហ្នឹងតនដោះតនរស់រើយសិនប្រអប់លេខនៅទាំងអស់បាទគេត្រាក់ទ័រស្អាតចាស់គាត់ប្រើផ្ទាល់គាត់មកព្យូនៅដីស្រែនេះខ្ញុំមកថតដល់ទីតាំងបងបងមិញណាតែគាត់ស្អាតហ៎បាទនេះប្លុកម៉ាស៊ីនអែមស្អាតបងបងនៅខ្ចីបាទអត់ទាស់ខុសតាណាទេបងបងស្អាតបាទកង់ម្ចាស់គាត់ទៅវាយដូរដាក់កង់កាប់រួចទៀតអញ្ចឹងបងបងចង់បានកង់កាប់អីហ្នឹងហើយយើងយកទៅប្រើតែម្ដងបាទយើងអាចរត់ដីទឹកក៏បានដីគោកក៏បានដែរកង់កាប់បាទនៅស្អាតពេញពេញហ្នឹងហើយហើយត្រាក់ទ័រហ្នឹងម្ចាស់គាត់ដាក់លក់ប្រញាប់លុយបាទឲ្យខ្ញុំមកថតដល់ទីតាំងបងអើយបាទនេះពងតែភ្ជួរដីគេនេះបាទខ្ញុំមកថតដល់ទីតាំងត្រាក់ទ័រគាត់ស្អាតមែនបងអើយតម្លៃអាចចរចាបានទៀតបងបងបាទធានាថាមកមើលអត់ចោលជើងទេត្រាក់ទ័រហ្នឹងបងបាទហ្នឹងហើយតម្លៃធូរម្ចាស់គាត់លក់ប្រញាប់លុយបងបងនេះស្អាត។